ហេតុអ្វីបានជាអូនទូតែងតែងើបគោរពទង់ជាតិរាល់ពេលព្រឹកស្រីស្រីភាគច្រើនប្រកាសជាដឹងហើយថាវាជារឿងដ៏អាម៉ាស់មួយដែលតែងតែកើតឡើងចំពោះប្រុសប្រុសតែចំពោះការងើបឡើងដ៏រឹងនៃអូនទូតនេះវាគឺជារឿងធម្មតាទៅហើយដែលវាតែងតែកើតឡើងរាល់ពេលចំពោះប្រុសប្រុសគ្រប់វ័យពេលខ្លះសូម្បីតែក្មេងតូចតូចក៏វាអាចកើតបានដែរដែលយើងមិនអាចធ្វើការគ្រប់គ្រងវាបានចុះអ្នកទាំងអស់គ្នាដែលឆ្ងល់ទេការកើតឡើងដូច្នេះវាមិនដើមមកពីអ្វី1ការយល់សប្តិពេលខ្លះវាអាចបណ្ដាលមកពីការយល់សប្តិរបស់យើងពីចំណង់តណ្ហាឬភេទឬក៏គេអាចហៅម្យ៉ាងទៀតថាចាញ់បោកយល់សប្តិ2ការឈឺបាត់ជើងតូចជាទូទៅនៅពេលព្រឹកព្រលឹមអ្នកតែងតែឈឺបាត់ជើងតូចនៅពេលដែលភ្ញាក់ពីដំណេក3បញ្ហាគូក្បាលភាគច្រើនរាល់ពេលដែលអ្នកកំពុងគេងគូក្បាលរបស់អ្នកមិនអាចគ្រប់គ្រងអាអូនតូចបាន4បញ្ហាអរម៉ូនកម្រិតអរម៉ូនរបស់បុរសគឺមានការកើនឡើងខ្លាំងនាពេលព្រឹក5ចំណងផ្លូវភេទរបស់អូនតូចពេលនោះគឺជាពេលដែលវាចង់ស្វែងរកដៃគូសម្រាប់អ្វីមួយ6ការគេងមិនគ្រប់គ្រាន់ការគេងមិនគ្រប់គ្រាន់ក៏ជាកត្តាមួយដែរដែលធ្វើឲ្យវាអាចកើនឡើង7វាបញ្ជាក់ថាយើងមានសុខភាពល្អកម្រិតអរម៉ូនតេស្តូស្តេរ៉ូនរបស់អ្នកមានសភាពល្អប្រសើរដែលបានបញ្ជាក់ថាអ្នកមានសុខភាពល្អ8ការធ្វើការហួសកម្លាំងឬមិនដែលបញ្ចេញកម្លាំងសោះដើម្បីឲ្យកម្រិតអរម៉ូនមានភាពឋិតថេរអ្នកត្រូវតែរក្សាកម្លាំងឲ្យធ្វើការងារណាដែលល្មមល្មមសមនឹងកម្លាំងរបស់អ្នកវាជារឿងមួយដ៏ល្អសម្រាប់បរិសុទ្ធបរិសុទ្ធគ្នាយើងដែលតែងតែកើតឡើងជារៀងរាល់ព្រឹកអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាយកចំហើយថាវាកើតឡើងដោយសារអ្វីហើយពេលវាកើតឡើងម្ដងម្ដងវាត្រូវការអ្វី